វត្ថុសិល្បៈនិងគំនូរផ្សេងៗមួយចំនួនធំត្រូវបានគេឲ្យតម្លៃថាពិតជាមានបង្កប់នូវអត្ថន័យពិសេសរួមទាំងមានភាពស្រស់ស្អាតនិងថ្លៃបំផុតដោយសារតែអាចមកពីស្នាដៃដ៏អស្ចារ្យក្នុងការផលិតអាយុកាលដែលវាស្ថិតនៅជាគង់វង្សនិងដោយសារតែវាធ្វើពីរបស់មានតម្លៃដូចជាមាសជាដើមហេតុនេះហើយបានជារបស់មានតម្លៃទាំងនោះបានក្លាយទៅជាមុខសញ្ញារបស់ពពួកក្រុមចោរប្រាថ្នាចង់បានហើយក៏មានរបស់មួយចំនួនពួកចោរពិតជាលួចយកទៅបាត់ពិតមែនដូច្នេះមកតាមដានវត្ថុដ៏មានតម្លៃបំផុតទាំង10ដែលត្រូវបានចោរលួចពីសារមន្ទីរបានសម្រេចមានដូចជា1គំនូរ Mona Lisa គ្រប់គ្នាដឹងហើយថាគំនូររបស់លោក Leonardo da Vinci ល្បីប៉ុណ្ណាស្រាប់ហើយនៅពេលបច្ចុប្បន្ននេះប៉ុន្តែនៅប្រមាណជា100ឆ្នាំមុនគ្មានអ្នកណាខ្វល់ពីវានោះទេរហូតដល់ឆ្នាំ1911មានគេលួចបាត់ពីសារមន្ទីរ Louvre ហើយនៅត្រឹម2ឆ្នាំបន្ទាប់ទើបវាក្លាយទៅជាគំនូរដែលគេទទួលស្គាល់បំផុតមួយនៅក្នុងពិភពលោក2កូនហ្គីតា Gibson Stradivariusកូនហ្គីតានេះគឺជាឧបករណ៍ភ្លេងដ៏ល្បីល្បាញបំផុតនៅលើផែនដីដែលបានផលិតដោយលោក Stradivarius ដោយផ្ទាល់ដៃនៅក្នុងឆ្នាំ1713ឧបករណ៍ភ្លេងតូចនេះត្រូវបានគេលួចដល់ទៅ2ដងឯណោះគឺនៅឆ្នាំ1919និងឆ្នាំ1936តម្លៃប៉ាន់ប្រមាណនៃឧបករណ៍ដ៏អស្ចារ្យនេះនៅពេលបច្ចុប្បន្នគឺ15លានដុល្លារ3ហ្វិតរបស់អធិរាជ Fabergé ទី3ក្នុងចំណោមគ្រឿងអលង្ការដែលត្រូវបានច្នៃជារាងហ្វុតដ៏ប្លែកជាងគេទាំង50សម្រាប់ខ្សែរាជវង្សរូហ្វីនៅឆ្នាំ1885គឺមានតែមួយគត់ដែលនៅសល់បច្ចុប្បន្នហ្វុតទាំងនោះបើមិនត្រូវបានកំទេចក៏ភាគច្រើនត្រូវបានគេលួចដែរហ្វុតចុងក្រោយត្រូវបានគេរកឃើញនៅកន្លែងចាក់សម្រាមមួយនៅអាមេរិកហើយនៅក្នុងឆ្នាំ2012បុរសសម្បូរទ្រព្យម្នាក់បានដេញថ្លៃយកទៅក្នុងតម្លៃ33លានដុល្លារ4គំនូរផ្កាអភិនរបស់លោក Van Goghគួរឲ្យហ្វោកស្ដាយដែលលោក Van Gogh មិនអាចរស់ដល់ឃើញស្នាដៃដ៏ល្អបំផុតរបស់ខ្លួនត្រូវចោលលួចបាត់ហើយលោកអាចនឹងគាំងបេះដូងប្រសិនជាដឹងថាផ្ទាំងគំនូរនេះមានតម្លៃដល់ទៅ55លានដុល្លារជាអកុសលគំនូរនេះត្រូវបានលួចនៅក្នុងឆ្នាំ1977ពីសារមន្ទីរ Mohammed Mahmoud Khalif ក្នុងរដ្ឋ Cairo ប្រទេសអេហ្ស៊ីបទម្រាំតែរកឃើញវិញគេប្រើពេលដល់ទៅ10ឆ្នាំតែនៅមិនទាន់ចាប់ត្រឹមនឹងទេព្រោះនៅឆ្នាំ2010វាត្រូវបានគេលួចម្ដងទៀតហើយបាត់រហូតមកដល់បច្ចុប្បន្ន5គំនូរសម្រាប់របស់លោក Edward Munch ផ្ទាំងគំនូរនេះគឺជារូបភាពដែលគេទទួលស្គាល់បំផុតមួយក្នុងវប្បធម៌សម័យទំនើបវាមានតម្លៃប្រមាណជា120លានដុល្លារដូច្នេះហើយបានជាវាអន្ទងចិត្តចោលមានជំនាញអាជីពឲ្យលួចដល់ទៅ2ដងឯណោះ6ផ្ទាំងគំនូរគណៈចៅក្រមយុទ្ធធរផ្ទាំងគំនូរវ័យចំណាស់ទាំងនេះត្រូវបានគេគូរឡើងនៅក្នុងសតវត្សរ៍ទី15ក្នុងកំឡុងឆ្នាំ1420ទៅដល់ឆ្នាំ1432ហើយនៅក្នុងខែមេសាឆ្នាំ1943ផ្ទាំងគំនូរមួយនេះបានបាត់ពីវិហារកាតូលិក San Pablo ប្រទេស Belgium ចុងក្រោយគេបានចាប់បានចោរដែលកំពុងតែជិតស្លាប់នៅលើគ្រែប៉ុន្តែមិនទាន់បានហាមាត់ប្រាប់ពីកន្លែងលាក់ផ្ទាំងគំនូរផងក៏ដាច់ខ្យល់ស្លាប់បាត់ទៅហើយ8ទសវត្សរ៍ក្រោយមកក៏គេនៅតែនាំគ្នាបន្តតាមរកគំនូរនេះដដែល7បន្ទប់ដាក់មីស្ដាប់មើលទៅវាចម្លែកហើយលួចទាំងបន្ទប់យ៉ាងម៉េចទៅការពិតងាយទេគ្រាន់តែធ្វើសង្គ្រាមជាមួយរូហ្វីរួចបញ្ជូនទីហានទៅប្លន់រាជវាំងខាធរីនដែលនៅក្រៅក្រុងហ្វែនភីធើស្វីកជាការស្រេច
បន្ទប់ដែលពេញដោយមាសគ្រឿងអលង្ការនិងវត្ថុផ្សេងទៀតត្រូវបានប្លន់ដោយពួកណាហ្វីសពេលចាប់ផ្ដើមសង្គ្រាមនៅក្នុងឆ្នាំ1951ខណៈសង្គ្រាមត្រូវបានបញ្ចប់អាឡឺម៉ង់បានដឹករតនសម្បត្តិទាំងនេះម្ដងទៅនេះម្ដងទៅនោះរហូតដល់បាត់រកលែងឃើញលុះនៅក្នុងឆ្នាំ1979រុស្ស៊ីចាប់ផ្ដើមហ្វាំងហ្វាំងស្នាដៃឯកនេះឡើងវិញហើយអ្នកដែលចិញ្ចថ្លៃហ្វាំងហ្វាំងគឺគ្មានអ្នកណាក្រៅពីអាឡឺម៉ង់ទេហើយបន្ទប់នេះដល់ទៅឆ្នាំ2003ទើបហ្វាំងហ្វាំងរួច8. ប្រធានមន្ត្រីក្រុងមិចសេកូផ្នែកមនុស្សសាសនៅក្នុងឆ្នាំ1985ការប្លន់នៅប្រធានមន្ត្រីនេះបានកើតឡើងដែលក្រុមចោរបានយកវត្ថុមានតម្លៃចំនួន184ទៅជាមួយអាជ្ញាធរបានចំណាយពេល3ឆ្នាំតាមរកចោរអាជីពទាំងនោះក្រោយមកទើបដឹងថាចារកម្មទាំងស្រុងបានធ្វើឡើងដោយចោរស្ទើរភ្លើងក្នុងក្រុងប៉ុន្មានអ្នកប៉ុណ្ណោះសំណាងល្អវត្ថុស្ទើរតែទាំងអស់ត្រូវបានយកមកវិញទាន់ពេល9. គំនូរទេសភាពរបស់លោកផលវេសាននៅនឹងងាកមុនឆ្លងឆ្នាំ1999ចូលឆ្នាំ2000គឺជាថ្ងៃឆ្លងសតវត្សដូច្នេះសន្តិសុខរបស់ប្រធានមន្ត្រីអាស្មូលៀនក្នុងក្រុងអូហ្វតប្រហែលជាកំពុងអបអរថ្ងៃដ៏ធំធេងនេះដូចអ្នកឯទៀតខណៈពេលនោះចៅក៏បានលបចូលទៅក្នុងប្រធានមន្ត្រីរួចលួចផ្ទាំងគំនូរនេះដោយប្រើពេលមិនដល់10នាទីផងហើយគំនូរនេះបានបាត់ប្រមោឆឹងមិនទាន់រកឃើញដល់បច្ចុប្បន្ន10ប្រធានមន្ត្រីអ៊ីសាប៊ែឡាស្គូអាតហ្គាត់នឺនៅឆ្នាំ1990បុរស2នាក់ក្លែងខ្លួនជាប៉ូលីសប្រចាំរដ្ឋប៊ូស្កុនហើយសុំចូលប្រធានមន្ត្រីដែលបិទទ្វារទៅហើយហើយក្រុមចោរបានវាយសន្តិសុខឲ្យសន្លប់រួចដើរប្រមូលវត្ថុយ៉ាងសប្បាយហើយគេចខ្លួនបាត់ចោរទាំងពីរនេះបាននាំយកវត្ថុមានតម្លៃដែល30ឆ្នាំក្រោយក៏នៅតែគ្មានអ្នកណាដឹងថាពួកគេជាអ្នកណានិងទៅទីណាដែរតាមការប៉ាន់ស្មានវត្ថុទាំងនោះមានតម្លៃខ្ទង់500លានដុល្លារដែលជាវត្ថុមានតម្លៃបំផុតគ្រប់សម័យកាល